សួរបង ចាជំរាបសួរអូន ស្អាតតែឥឡូវបងអឺធ្វើបានមួយថ្ងៃហី បាន3ថ្ងៃហី ចាហើយយប់ថ្ងៃមុនខ្ញុំ chat មក page មកទៅយប់បងអូនអើយបងអស្អាតមែនតើមកទៅលើកនេះ ចាចា បងអាចជម្រាបប្រាប់បងប្អូនបានទេថាបងបានធ្វើអីគេខ្លះអឺអានៅលើផ្ទៃមុខបងទៅ ផ្ទៃមុខបងទី1ប្រហែលធ្វើច្រមុះ ចា ទី2តចកា ចាត ទី3ចាក់ខ្លាញ់ ចា ទី4ដាក់ implant ដាក់តំតារា តំតារានៅ ជាតិកា ជាតិកា អឺកាលហ្នឹងមុខបងផត ផតខ្លាំងមុខបងផតពីកន្លែងនេះ ចា ប៉ោងកន្លែងនេះផតកន្លែងនេះហើយមកកលៈអត់មានស្មើអញ្ចឹងណា ចា ពេល ចា ចកាមានខ្លីគឺបានន័យថា4ជ្រុងអញ្ចឹងឥឡូវពេលដាក់អញ្ចឹងទៅវាដូចស្មើមូតគ្នាល្អចាហើយមានអារម្មណ៍ថាបានតែ3ថ្ងៃហ្នឹងនេះ ស្អាតខ្លាំង បាយចិត្តមែនទែន ហើយចង់និយាយថាសុខភាពទី1ខ្លាញ់របស់បងស្រីផ្ទាល់គឺបានមួយជីវិតហើយក៏ដាក់ implant ចង្ការនេះគឺ implant ផាំរិកាំងគឺអាំងប្លង់តិចអញ្ចឹងលោកគ្រូវាក្នុងមកមានឃើញស្នាមសោះហើយនេះសិទ្ធិការគាត់នេះគឺដាក់តំតារាន័យថា implant ដាក់បានមួយជីវិតផ្លែគឺគាត់ថតមានបញ្ហាថតអីហ្នឹងគឺដាក់ឲ្យលោកគ្រូវាពីក្នុងជើងសក់អញ្ចឹងបានន័យថាឃើញស្នាមទេហើយមានផលប៉ះពាល់ថ្ងៃក្រោយទៀតដោយសារសារជាតិនេះគេអាចបាននៅលើមនុស្សបានអញ្ចឹងណាហើយស្អាតមែនទេហើយអូមួយទៀតច្រមុះច្រមុះបងស្រីក៏ដាក់ទុំអាមេរិកាំងដូចគ្នាដែរ ចាចា ហើយឥឡូវចប់មែនទេហ្មងអត់មានអង្គើទេណាចាអត់អីបងអរគុណច្រើន អរគុណច្រើន នៅ5ថ្ងៃទៀតដាក់ចេញណាអូន ចាចា អរគុណបង អរគុណសេវាល្អ ចាអរគុណច្រើន ណែនាំឲ្យបានស្អាតច្រើន ចាចាអរគុណបងសម្លាញ់អរគុណ។